Ông quý chủ. បាទខ្ញុំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាឲ្យតទៅនេះផ្ដោតលើការជន់ទើចក្រុមសង្វាក់ឡាវែងដើម្បីបន្តការតាំងទ្រឹងដេញដោលចំពោះអ្នកជំនាញសូមអញ្ជើញដូចក្រុម Oui, merci monsieur le président. Monsieur l'expert, donc nous abordions la question de l'éventuelle changement, variation dans la politique à l'égard des Khmers. Une question que j'aimerais vous poser, c'est est-ce que quel a été l'impact du conflit avec le Vietnam sur éventuellement ces variations? Est-ce qu'il peut y avoir des liens entre une éventuelle aggravation de cette politique et l'extension du conflit avec le Vietnam? មានអីទំនាក់ទំនងគ្នាទេបញ្ហាកាត់ឡើងនៅភូមិភាគបុព្វាដែលគេចោតថាមេដឹកនាំភូមិភាគបុព្វាក្បត់ចូលដៃចូលជើងជាមួយវៀតណាមជារឿងមួយដាច់ដែលឡែកពីរឿងសំឡាប់ចាមពីព្រោះចាមមិនមែនសំឡាប់តែនៅភូមិភាគបុព្វាណានៅភូមិភាគខាងជើងក៏ត្រូវបានសំឡាប់ដូចគ្នាដែរ Merci. Avant de passer à un nouveau sujet, j'aimerais savoir si vous avez eu l'occasion de pouvoir regarder ce télégramme auquel je faisais référence durant la pause, et si vous avez des observations à faire quant à la citation qui est faite dans votre livre. ខ្ញុំបានពិនិត្យហើយខ្ញុំទទួលស្គាល់អ្វីជាចំណុចខ្វះខាតដែលកើតមានខ្ញុំសារភាព ថាវាមានលឹះខ្វះតិចតួចផ្ទៀងផ្ទាត់រវាងភាសាខ្មែរនិងភាសាអង់គ្លេសហើយភាសាខ្ញុំភាសាកំណើតរបស់ខ្ញុំទី1របស់ខ្ញុំគឺភាសាខ្មែរហើយការបកប្រែនេះមានអ្នកដែលជំនាញខាងបកប្រែគាត់ជួយបកប្រែប៉ុន្តែមិនខុសផ្ទុយនៃទាំងស្រុងទេពាក្យថាចាមនៅក្នុងទូរលេខក៏នៅតែនិយាយថាចាមដដែល គ្រាន់តែក្នុងទូរលេខសរសេរថាពួកចាមខ្មាំងនឹងមានពួកចាមដែរហើយនៅក្នុងភាសាអង់គ្លេសដាក់ថា entire cham race ហាក់ដូចជាមានខុសគ្នាបន្តិចបន្តួចហើយខ្ញុំទទួលស្គាល់កំហុសអ្វីដែលធ្វើមនុស្សគ្រប់រូបមិនថាជាប្រជាជនសាមញ្ញ Bien, on va passer à un autre sujet. Vous avez parlé de la façon dont les Cham étaient traités dans différents endroits du Cambodge. J'aurais une question à vous poser. Est-ce que vous avez eu accès à des interviews qui ont été conduites par un journaliste qui s'appelle Net Thayer? C'est un journaliste qui est assez connu puisqu'il a notamment interviewé Pol Pot. Il semble-t-il qu'il a interviewé un bon nombre de Chams qui étaient réfugiés à la limite de la frontière thaïlandaise et cambodgienne. ព្រមដែនខ្មែរថៃតាលោកដែលបានមើលឯកសារសម្ភារនឹងទេខ្ញុំធ្លាប់បានអានឯកសារនេះមានតម្កល់ទុកនៅមជ្ឈមណ្ឌលឯកសារកម្ពុជាតាលោកនិតថៃយើក៏បានសម្ភារជាមួយប្រជាជនចាមនៅតាមជំរំ Alors, on ne va pas passer en revue
tous les entretiens qui ont été conduits par Netta hier. Je crois qu'il y en a peut-être près d'une cinquantaine. Est-ce que, selon vous, il y a des grandes lignes qui peuvent se retrouver au travers de ces interviews? Personnellement, j'ai plutôt l'impression que certains grands interdits étaient quelque chose d'un peu constant partout dans le Cambodge, mais peut-être que le traitement n'était pas exactement pareil partout. Est-ce que vous pouvez nous dire ce sujet? Je pense que c'est un sujet de la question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 . Vì ách miên ca khóc này khá ca đặt cầm nọt tầng tay mình chia tầng tay đôi chia bậc khom ở hộp sạch tru vì miên chàm mà chùm nôn tích đài trực bàn chui do chất tục đạc vì bật thiên phùm vì bật thiên giả cỏ đôi chân cả lại na đài bóng phá ôn chàm chùm liên tới đại từ lúc nãy các ca cục cron ở bảo vật thiên dạ co rồi bảo vật thiên phum cái lại nó đã miên quạt miên một nô chết na nát sờ lánh chám quạt tay ta bật thu bật thoi ỏi quạt tay ta rìa ca làm bay ỏi paria ca ru nơi bảo chám nơi phum ở bảo quạt nâng miên đẹp cái nạn thu sral anh ấy mình nhóm mình kết tha chỉ cô dỗ bay ỏi cái lại ni thu chiên cái lại nô thế còn tới chia một nô sinh chết tận nhà chỉ mua bằng ổn khăm ai chạm đấy cứ tụm nẹt tụm nón kia sát tụm mút na dừng mưa bảo vật thật xa đây là cô chồng pa đùa hồ lôm đời xa Việt Nam cái vay cũng tịch là cô sầm lấp và chia chun chồng pa đấy chả ra hay ruột bàn đấy cứ đời xa khăm ai này anh bởi sân chỉ ạp miên khmai chùi dò xa ai bỏng ôn chàm rút mà cho đó cao đây khmai thế và hai chị chàm thử lia sôn tăng phi xung kriêm cho mùi Việt Nam ở đây chẳng hai tha ca tùm nẹ tùm nông rồi viên khmai nâng chàm nế cứ tùm nẹ tùm nông khnia ất ở một sạch chàm nâng sạch khmai cứ chỉ mất ập hiếp nâng khnia thuây ta bắt ta miên xung kriêm mên chú lúc khnia mên bàn tay xung kriêm đôi chỉ bỏng ôn bằng ca tại tầm miền bắc phật nia từ vinh từ mao còn tại bờ sân chỉ bên na đầm miền cù thống cứ chám cứ rốt mọc vững mai nằng ảnh chương hai à mà nô dịch chết thân na cá lang tăng bị du lung na mà hai mà đào sao mai mai cái hòm này tụi bây tham miền mình chia đã cô can vô bài cầm nót ao sầm lạp chám cầm tịch chám thưa bạp chám còn nước tầm miền mai nè cọt sầm lanh cọt nát cọt សង្គ្រោះសង្គ្រោះឲ្យចាមមកចំនួននឹងរស់រៀនមានជីវិតយើងដឹងគុណដឹងគុណបងប្អូនខ្មែរហើយអ្នកដែលសេះសល់មានជីវិតក៏គាត់នៅតែរាប់អានគ្នាជាមិត្តភក្តិជាជិតស្និទ្ធជាមួយគ្នាជាឪពុកធម៌ជាកូនធម៌រហូតមកដល់សពថ្ងៃនេះលើកលែងតែកម្មាភិបាលមកចំនួនដែលគ្មានមេត្តាទទួលបញ្ជាយ៉ាងម៉េច vừa chấn rồi cả ai vừa lơ lức bên chia đã luôn được tuôn được tiền certains qui est difficile de généraliser. Et j'ai vu aussi que parfois, les relations entre les Khmer et les Cham ont pu, dans le passé, être empreintes d'une certaine méfiance. Est-ce que vous êtes aussi informé de cela? Et est-ce que, par exemple, je crois que c'est M. Vickery qui dit que les Khmer avaient peur parfois des Cham parce qu'ils suspectaient de pratiquer la magie noire? ខ្មែរនោះខ្លាចចាមធ្វើអំពើអីមុនអាគមអីដាក់អញ្ចឹងលោកធ្លាប់លើអំពីចំណុចហ្នឹងទេបាទតាខ្ញុំលើខ្ញុំលើតែខ្លួនឯងហើយខ្ញុំសារភាពគ្រាន់តែជាពាក្យបន្តោសបង្អាប់គ្នាជាបុគ្គលនិងបុគ្គល
គេមានពាក្យអក្រក់ជាងនឹងទៅទៀតគេថាឃើញខ្មែរលងទឹកចាមសម្លាប់កាលណាសម្លាប់ខ្មែរទៅបានបន់អានេះហើយគេថាជាពាក្យបន្តបង្អាប់គ្នាទៅវិញទៅមករវាងបុគ្គលនិងបុគ្គលវាតែងតែកើតមានហើយប៉ុន្តែបើនិយាយពីការសាមគ្គីគ្នារវាងអ្នកដឹកនាំចាមពីដើមកាលពីនគរចម្ប៉ារវាងប្រជាជនចាមភាគច្រើន ដែលមានមនោចេតនាស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ចាមគឺជាបងប្អូនគឺជាដូចជាគ្រួសារតែមួយសាសនាពីដើមកាលនគរចម្ប៉ាគឺសាសនាដូចខ្មែរអញ្ចឹងគឺប្រមាញ់សាសនាហិណ្ឌូហើយយើងមើលរបៀបរបបនៃការសាងសង់វិហារប្រាសាទអីប្រាសាទអង្គរវត្តហើយប្រាសាទចាមសពថ្ងៃនៅសល់លើទឹកដីវៀតណាមទម្រង់ហាក់ផែលគ្នា ឈ្មោះស្ដេចឈ្មោះស្ដេចជាដើមវរ្ម័នវរ្ម័នហ្នឹងខ្មែរថាស្ដេចហ្នឹងគឺដើមកំណើតនៃស្ដេចខ្មែរតកូលឈ្មោះចេញមកវរ្ម័នបើថាខាងប្រវត្តិសាស្ត្រចាមវិញពូជម្បូចាមស្ដេចចាមឈ្មោះចេញមកវរ្ម័នដូចគ្នាហើយបើយើងមើលមុនសម័យប្រវត្តិសាស្ត្រដែលចាមមាននគរចម្ប៉ាទៅទៀតចាមនិងខ្មែរហាក់ដូចជានគរតែមួយទេមើលទៅដូចជា គោកធ្លោកអីតែមួយដូចជានិយាយពីរឿងគោកធ្លោកប្រវត្តិសាស្ត្រស្ដេចអីដូចគ្នាស្ដេចដែលមកពីឥណ្ឌាស្ដេចស្រីដែលនៅនគរគោកធ្លោកនេះអីមិនជាខុសគ្នាទេប៉ុន្តែក្រោយមកបានមានការបែកបាក់នគរអញ្ចឹងហើយគាត់ថាវាមានជាសរុបមកការបន្តបង្អាប់គ្នាវាចេះតែមានហើយរវាងបុគ្គលបុគ្គលប៉ុន្តែជារួមគឺយើងសាមគ្គីយើងស្រឡាញ់គ្នា Alors on va s'éloigner un peu des temps anciens qui a régné entre les Khmer et les Cham. Me semble-t-il, sur les bas-reliefs d'Angkor Wat, on peut voir qu'elle n'a pas toujours régné. Est-ce que vous avez pu avoir accès à quel type de document vous avez pu avoir accès en ce qui concerne S21? ខ្ញុំបានអានច្រើនឲ្យខ្ញុំចាំឲ្យអស់ថាឯកសារអីខ្ញុំមិនចាំអស់ទេប៉ុន្តែខ្ញុំសរុបមកវិញឯកសារដូចជាចម្លើយសារភាពប្រវត្តិរូបសម្បត្តិឆ្លើយឆ្លងគ្នាហើយនៅក្នុងសភុទី1របស់ខ្ញុំក៏បានប្រើប្រាស់ឯកសារចម្លើយសារភាពរបស់អ្នកទោះជនជាតិចាមដើម្បីយកមកធ្វើការសិក្សាស្រាវជ្រាវ យើងតាមទៅរកក្រុមគ្រួសាររបស់គាត់បញ្ជាក់ថាគាត់បាត់បង់សមាជិកនឹងមែនមានមនុស្សនៅក្នុងគ្រួសាររបស់គាត់ឈ្មោះដូចនេះមែនគេត្រូវគេចាប់ទៅមែនអ្នកខ្លះមកក៏អត់ដឹងថាគេចាប់ទៅទេអញ្ចឹងខ្ញុំបានអានឯកសារចេញពីមន្ទីរស-26នេះមួយចំនួន Est-ce que vous avez pu en particulier consulter des carnets de notes des membres du personnel de S21? ខ្ញុំបានអានសភុកំណត់ត្រារបស់បុគ្គលិកមន្ទីរស-26ទេ Alors, je vais vous poser une question qui est très générale, mais est-ce que, dans votre souvenir et à votre connaissance, dans ces carnets de notes, dans ces minutes de réunion à S21, voire éventuellement dans les annotations qui figurent en marge des documents qui contiennent des aveux, il y a des éléments d'information qui
suggère ou démontre l'existence d'une politique visant spécifiquement les Cham. ឯកសារដែលខ្ញុំបានអានកន្លងមកនៅមន្ទីរស21ជាចំណាក្តីជាកំណត់ហេតុក្តីអត់ទាន់បានឃើញទេត្រង់ចំណុចដែលថាត្រូវតែបោះសម្អាតឬក៏សម្លាប់ចាមហ្នឹងអត់ទាន់ឃើញទេBien, vous avez également donc, examiné un certain nombre de biographies. Nous n'allons pas examiner le contenu de ces biographies, mais simplement le nombre de prisonniers de Cham par rapport au nombre total de prisonniers de S21 semble relativement peu important. Est-ce que vous avez des observations à ce sujet? Est-ce que vous pouvez donner des explications pourquoi il y a aussi peu de détenus d'origine Cham? ហើយអ្នកស្រាវជ្រាវអ្នកណាក៏គេទទួលស្គាល់ដែរថាមន្ទីរស21នេះគឺជាមន្ទីរឃុំឃាំងសម្រាប់តែអ្នកទោសសំខាន់អ្នកទោសសំខាន់អាចថាជាអតីតមន្ត្រីជាន់ខ្ពស់របស់សម័យលន់ណុលអាចជាសិស្សនិស្សិតដែលរៀននៅក្រៅប្រទេសអាចជាកម្មាភិបាលជាន់ខ្ពស់របស់ខ្មែរក្រហមខ្លួនឯងដែលគេចោទថាក្បត់នៅភូមិភាគនេះនៅតំបន់នេះតំបន់នោះគេចាប់យកមកមន្ទីរស21ចំពោះប្រជាជនសាមញ្ញធម្មតាគឺកម្រណាស់កម្រដែលគេបញ្ជូនមកដល់មន្ទីរស21ណាគេចាប់គេសម្លាប់នៅស្រុកនឹងហើយមួយចំនួនគឺមុនមកដល់ស្រុកទៀតអាចថាសម្លាប់នៅក្នុងឃុំនឹងក៏មានដែរអញ្ចឹងហើយចំពោះអ្នកទោសជនជាតិចាមនៅមន្ទីរស21នេះមានចំនួនតិចតួចណាស់យើងឃើញថាចំនួននេះគឺដោយសារថាអតីតមន្ត្រីរាជការសម័យលន់ណុលមានចាមដូចជាឈ្មោះសាឡេះយ៉ាហ្យាគាត់សមាជិកព្រឹទ្ធសភាឈ្មោះចឹកប្រាហ៊ីមគាត់ជាមេតបម្នាក់នៅក្នុងសម័យលន់ណុលអញ្ចឹងគេចាប់យកមកដាក់នៅមន្ទីរស21នេះហើយនឹងមានឈ្មោះអ៊ីស្ម៉ាអែលអាហ្មាត់គាត់ជានិស្សិតដែលបានរៀននៅក្រៅប្រទេសហើយត្រូវគេបញ្ជូនមកក្នុងស្រុកវិញបានធ្វើការនៅខាងស្រុកស្ទឹងត្រង់មករយៈឲ្យទៅធ្វើស្រែធ្វើអីនៅនោះក្រោយមកគេបញ្ជូនមកហើយក្រៅពីនឹងទៀតមានជនជាតិចាមដែលត្រូវបានគេចាប់ដោយសារគេចោទថាក្បត់នេះក្បត់នោះដែលមានទួលនីតិខ្លះមកធ្លាប់ធ្វើធ្លាប់បម្រើការជាទាហាននៅក្នុងសម័យខ្មែរក្រហមគេចាប់យកបញ្ជូនមកមន្ទីរស21ដូច្នេះហើយជាសរុបមកគឺមន្ទីរស21នេះมันអាចបង្ហាញថាជាទីកន្លែងមួយដែលគេធ្វើទុកបុកម្នេញទៅលើចាមឯកសារពាក់ព័ន្ធស21នេះអត់មានឯកសារដែលតាក់ទងពីរឿងចាមបោះសម្អាតចាមអីទេពីព្រោះជាកន្លែងមួយដែលសម្លាប់កន្លែងសម្លាប់កន្លែងស្រង់យកចម្លើយតែអ្នកទោសណាដែលសំខាន់បំផុតនៅក្នុងស្រុកនេះ Est-ce que le fait d'être Cham était un handicap pour être soldat dans l'armée Khmer rouge ou est-ce que ça l'est devenu quand tu étais handicap ជនជាតិចាមនឹងវាមានគុណវិបត្តិអ្វីទេគឺថាបើសិនជាជនជាតិចាមនឹងគេមិនអោយចូលក្នុងជួរកងទ័ពវៀតខ្មែរក្រហមឬក៏មិនអោយចូលធ្វើជាបកជននៃបកកុម្មុយនីសកម្ពុជាតើលោកអាចមិនដឹងថានីតិហេតុជន់ខ្ពស់ណានៅក្នុងរបបខ្មែរក្រហមដែលជាជនជាតិចាមទេហើយកម្ពុជាដែលកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមនឹងមានជនជាតិចាមទេលោកមានចាមទេលោកមានដឹងទេមានប៉ុន្តែมันខ្ពស់មែនតើទេត្រឹមធ្វើការនៅថ្នាក់ស្រុកដូចខ្ញុំបានលើកឡើងគឺម៉ាត់លីគាត់ជាសមាជិកថ្នាក់ដឹកនាំម្នាក់នៅក្នុងស្រុកត្បូងឃ្មុំហើយមាន
ប្រធានភូមិមួយចំនួនពីដើមមកកាលចាមរស់នៅជាសហគមន៍គឺគេអត់សូវយកប្រធានភូមិខ្មែរពីភូមិខ្មែរមកធ្វើប្រធានភូមិទេគេយកចាមធ្វើប្រធានភូមិហើយមានចាមម្នាក់ទៀតនៅស្រុកក្រូចឆ្មាមានឈ្មោះយោកឈ្មោះយោកនេះជាកម្មាភិបាលម្នាក់នៅស្រុកក្រូចឆ្មាដែរហើយខ្ញុំតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំដើម្បីកំទេចដើម្បីដឹងថា តើត្រូវធ្វើយ៉ាងម៉េចដើម្បីបំផ្លាញវប្បធម៌ចាមបានដើម្បីលុបបំបាត់សាសនាចាមបានដើម្បីចង់ដឹងថាចាមនាំគ្នាខ្សឹបខ្សៀវនិយាយពីរឿងអីបើបញ្ជូនខ្មែរទៅខ្មែរអត់ដឹងទេអញ្ចឹងមានតែប្រើចាមចាមខ្លួនឯងចាមដែលចង់បានមុខមាត់ដែលគិតប្រយោជន៍ស៊ូនតួធ្វើបាប Le temps passe, on va passer à un autre sujet. Qu'est-ce que vous pouvez nous dire concernant un personnage qui s'appelait Les Kosem. Quelle était son origine et quel a été son rôle, notamment pendant le temps de la République de Lon Nol. លេះកសឹមនេះដែរលេះកសឹមគឺជាមេបញ្ជាការនៅក្នុងកងពលទី 5 កងពលតូចទី 5 នៅក្នុងសម័យលន់នល់ហើយតាមដែលខ្ញុំដឹងគាត់ក៏ជាអតីតអ្នកដែលចេញពីក្នុងខេត្តកំពង់ចាមនឹងមកដែរ Et il était cham. Quoi, tu es cham, Mende? Bah, tu m'as dit, quoi, cham. Cham, tu es cham, cham. Vous avez parlé de, je crois, le bataillon 5. Est-ce que vous avez des informations particulières sur. Le rôle qu'a eu le bataillon 5 pendant la période de Lon Nol. Khnyom som hau tha kong pol toch ti 5 lek 5 man men varasana toch te hai nou knong samai Lon Nol ni ke khang phiek ki Lon Nol ko ke leuk tamkang cham dai ke chong oy cham nung mien bomrae mien tu niti nou knong rich ka robos kwat nung oy ban chraen dai mien cham kan tu niti tang pi nou knong prut saphia rot saphia nou knong chua tehien chua polis chua pm hay leh ko sam ni ko chi me banchia ka nou knong kong pul toch lech 5 ហើយនៅក្នុងកងពលតូចលេខ 5 នេះគឺភាកច្រើនទាហានដែលនៅក្នុងកងពលតូចនេះគឺសិតតែចាមទាំងអស់មានខ្មែរបើមិនសិនជាមានទឹកទួចណាស់គឺកងពលតូចនេះគឺចាមជាអ្នកដឹកនាំចាមជាអ្នកបម្រើការនៅក្នុងកងពលតូចនេះ Certains auteurs ont allégué, là je fais référence au livre de Michael Vickery, document E3 1757 l'ERN 00-33-72-71, que l'unité que dirigeait Les Kosem avait été célèbre pour avoir systématiquement détruit et exterminé les villages Khmer Rouges qu'ils occupaient. Et il ajoute ceci, cette notoriété
était finalement d'une telle ampleur que le gouvernement a réalisé qu'elle était contre-productive et le bataillon a été divisé et entre plusieurs unités. Je précise que Michael Vickery ne donne aucune référence au soutien de cette affirmation. Mais est-ce que c'est quelque chose que vous avez entendu? Est-ce que c'est quelque chose qui vous paraît correct? But Jumriep Lok Chakram Dai Trang Tha Khyom Man Ban Sak Sa Aoy Si Jumreu Ong Pi Kong Pul Toch Ruko Ong Kapheap Ti Hien Robos Lek Ko Sam Tha Ta Bam Bai Khluon Yang Mech Krai Mao Ku Khyom Dang Avai Da Khyom Man Prab Lok Bany Mai Ni Ku Chue Chumneh Dang Robos Khyom Ku Ban Pan Nang. Je vous remercie. Alors, je précise que parmi les documents que la défense de Nunchia a demandé à avoir déclaré recevable, il y a un télégramme qui a été révélé par Wikileaks. Il s'agit du document E-367. បាទហើយអរគុណសូមជម្រាបថាអរគុណបានទទួលព័ត៌មានជាបឋមពីក្រុមសន្តិសុខកាលពីនៅអបតកនេះថាសម្លេងផ្ទុះអំបញ្ញមិញនេះគឺកើតឡើងកើតមានឡើងនៅខាងក្រៅបរិវេណនៃអង្គជំរះពីថ្មីខាងតុលាការកម្ពុជាទេមិនមែនកើតនៅក្នុងបរិវេណនេះទេហើយគេនឹងបន្តការស្រាវជ្រាវនេះបានច្បាស់លាស់នៅក្នុងព័ត៌មានជាបន្តទៀតបើនៅនេះពេលបន្តិចនេះនៅពេលដែលគេបានទទួលដំណឹងជាក់លាក់ Oui, merci, Monsieur le Président. Je faisais mention donc de ce télégramme révélé par Wikileaks et à l'ERN 011-99-963. Il est dit ceci, il n'y a pas de version ni en français ni en Khmer. Il fait référence donc à des conversations tenues par Lon Non, le frère de Lon Nol. Et Non, il rapporte ceci.
None said that the government of the Khmer Republic had made a mistake in not recruiting a division-sized Cham unit in 1970, and had otherwise mishandled a number of opportunities to use this important minority in Cambodia. Est-ce que vous étiez au courant du contenu de ce télégramme? Alors, cela étant, est-ce que parmi les raisons pour éventuellement cibler les Cham, il y a pu y avoir une volonté d'exercer des représailles, puisque certains Cham ont pu faire partie de la nouvelle armée de Lon-Nol, ou ont pu être proches de l'Escosem, qui était un très proche de Lon-Nol. Est-ce que ce sont des choses dont vous avez pu avoir connaissance? Est-ce que ce sont des informations que vous avez eues à connaître? ដល់ឆ្នាំ 77 77 78នេះទេគេសម្លាប់ភ្លាមៗហើយនៅពេលដែលគេកាន់កាប់អំណាចដល់7មេសា 75នោះខ្ញុំគិតថាវារឿងផ្សេងទៅវិញទេពីព្រោះចាមពីដើមទីគឺគ្រប់គ្រងចលនាខ្មែរក្រហមច្រើនជាងគ្រប់គ្រងលន់នល់ទៅទៀត ពីព្រោះយើងដឹងថាខ្មែរក្រហមនយោបាយគាត់ល្អហើយមានសម្ដេចឪប្រកូនណានឹងបានប្រកោបប្រកាសឲ្យបងប្អូនចូលព្រៃមកគីមកគីដើម្បីតស៊ូបានសម្ដេចឪចូលស្រុកវិញនឹងចាមនឹងឆ្លាញ់សម្ដេចឪណាអញ្ចឹងក៏ចូលបំរើក្នុងចលនាមួយដើម្បីរំដោះសម្ដេចឪចូលមកវិញអញ្ចឹងបើនិយាយចាមភាគីទាំងពីរនេះគឺចាមនៅជនបទទាំងអស់ សឹងតាទាំងអស់គឺគ្រប់គ្រងទៅចលនាបដិវត្តរបស់ខ្មែរក្រហមទេមានតែចាមមួយចំនួនតិចដែលរស់នៅទីប្រជុំជនទេដែលគ្រប់គ្រងសាធារណរដ្ឋលន់នល់ Donc vous voulez dire qu'il y avait une différence entre les Cham qui habitaient dans la campagne et les Cham qui étaient proches de Phnom Penh, qui habitaient dans les grandes villes, et que ces Cham-là étaient plus proches du régime de Lon-Nol que ceux qui étaient dans les villes. Est-ce que c'est bien ce que vous venez nous dire? Est-ce que j'ai bien compris votre explication? ចាមដែលនៅភ្នំពេញនិងទីក្រុងធំៗហ្នឹងគឺនៅកាន់ជើងរបបដុនណលចាំតែអ្នកនៅជនបទអត់ទេតើអញ្ចឹងមែនទេ បាទត្រឹមត្រូវហើយលោកចៅក្រមនៅភ្នំពេញចាមដែលនៅក្បែរភ្នំពេញចង់មិនចង់ក៏ត្រូវតែគ្រប់គ្រងលន់នល់ដែរពីព្រោះនៅក្បែរភ្នំពេញឬក៏នៅទីក្រុងផ្សេងៗទៀតគឺគ្រប់គ្រងដោយលន់នល់ហើយយើងមើលឃើញថាលន់នល់នេះក៏អត់មានធ្វើទុកបុកម្នេញទៅដល់ប្រជាជនចាមទេគឺអត់មានទេ Est-ce que vous avez entendu parler d'un mouvement qu'on appelait le FULRO, le Front uni de libération des races opprimées? Et est-ce que vous savez quelle était l'implication de l'Escosem ou d'autres Cham dans ce mouvement? Et les liens que ce mouvement pouvait avoir éventuellement avec d'autres groupes comme celui des Khmer Krom ou d'autres minorités,
But chấm riệp lục chà cấm khi ông bàn tụ lập bỏ miền để dây tới chấm mu thập phô rô đấy cứ khi ông lư đồng bông bỏ cứ phục khi ông này práp khi ông cào chăn làm chặt sập buồn về để đằng cái đấy bỏ tay để dây tha bị đá miền cho là nà mũi chấm mu phô rô hay cào máu khi ông ăn chấm lái xa rập hiệp nơi tụ sải có bàn chụp chấm lái xa rập hiệp lúc chắc Brahim quạt giờ xe chán thì đường full road nước trong an xa cho xa là chọc ai cả sao rồi bọc quạt giờ xe thì đường full road này cái trong sâu mình chạy tha mình khóc bịa phục trong práp thì full road nó cứ chỉ cho là nam mùi đài bằng cát là đầm bay. On ne va peut-être pas rentrer trop dans le détail de ce que contiennent les aveux, parce que nous sommes tenus par des règles de preuve et je préférerais qu'on évite d'utiliser ce type d'éléments de preuve. Bon, en dehors des aveux de S21, est-ce que vous avez entendu parler dans le cadre de... បាទយើងខ្ញុំសូមបញ្ជាក់បន្ថែមនៅផ្ទុះបាយមិញនេះគឺផ្ទុះក្រាសាំងនៅមុខអបតកយើងនេះហើយมันមានអ្វីពាក់ព័ន្ធប៉ះពាល់មកលើនៅក្នុងបរិវេណនៃអបតកយើងទេសូមជម្រាបមិនមែនជាក្របបែកអីទេគឺជាការផ្ទុះក្រាសាំងបាទសូមអញ្ជើញបន្តទៀត En dehors des documents de S21, avez-vous trouvé ou trouvé fait mention du fulro comme une des explications éventuellement pour cibler particulièrement le chat cram? ปรับខ្ញុំកំឲ្យលើកឡើងអំពីចម្លើយសារភាពជាការត្រឹមត្រូវណាស់ហើយខ្ញុំសូមបញ្ជាក់ថាហ្វុលរ៉ូនេះខ្ញុំលើកច្រើនណាស់នៅក្នុងសហគមន៍ចាមដែលណាក៏គេដឹងដែរពីរឿងហ្វុលរ៉ូនេះឪពុកខ្ញុំប្រាប់ខ្ញុំពូខ្ញុំក៏ប្រាប់ខ្ញុំអ្នកស្រុកអ្នកភូមិគេនិយាយគ្រប់គ្នាគេថាពីដើមយើងមានចលនាមួយ ដើម្បីទៀមទាទឹកដីយើងឡើងវិញចលនានោះឈ្មោះថាហ្វុលរ៉ូហើយហ្វុលរ៉ូនេះមាន2ទឹកដៅ2ផ្សេងគ្នាទី1គឺរំដោះដណ្ដើមយកចំប៉ាវិញហើយទី2មានការចូលរួមពីប្រជាជនខ្មែរពិសេសគឺខ្មែរក្រោមដើម្បីទៀមទាទឹកដីខ្មែរក្រោមឡើងវិញ มันเอาในกรมการคุ้มครองตรวจตราการกลับโดยเวียดนามเตียดให้ตามดัลขยมดังคือลนนอลคลุนไอ้คือจีบทิ้นทุ่มระบบฟุลโรกอดเมียนตัวนิตีการกลางเงี้ยคางรมดอกตึกใดกัมพูชีกล่าวจำในอิสระชวนปีรูปเตียดแต่กอดเมียนตัวนิตีคาง เตรียมเตียรมดอกตึกใดจำปาคือโลกอิบราฮัมอินยูลอิบราฮัมอินยูลนี่ก็คือจุนเชียร์จารายให้อนุประเทศรมดอกก็คือเลกกอซัมได้จีจุนเชียร์จามไอ้เจ็ดสไดน์คือยังมีแต่เฮียนโฟลโรมันแมนมีแต่ชุมุติคือยังมีสกรรมอภิบยังมีแต่เฮียนแต่เฮียนนี่คือโจลรวมคางจำปาโฟลโรจำปานี่คือมีแต่ประชาชนจามโจลรวม មានចរាយមានរដាយមានជនជាតិភាគតិចផ្សេងផ្សេងទៀតដែលរស់នៅមណ្ឌលគិរីរតនគិរីហ្នឹងគាត់ស្ម័គ្រចិត្តចូលរួមដើម្បីទៀមទាទឹកដីកំណើតរបស់យើងឡើងវិញឈ្មោះថាចម្ប៉ាហើយមានធ្វើសង្គ្រាមមែនសង្គ្រាមជាមួយវៀតណាមដើម្បីវាយដណ្ដើមយកប្រទេសចម្ប៉ាប៉ុន្តែជាអកុសលក្រោយមកនៅកម្ពុជាវាមានសង្គ្រាមស៊ីវិលកើតឡើងចាប់ពីឆ្នាំ70មកហ្នឹងអា
ចលនាហ្វុលរ៉ូនឹងវាលែងមានសកម្មភាពអីទៀតហើយហើយតួនាទីរបស់លេខកសឹមនឹងគឺត្រូវតែធ្វើម៉េចប្រយុទ្ធជាមួយកម្លាំងបដិវត្តន៍ខ្មែរក្រហមវិញលែងគិតពីរឿងទឹកដីចម្ប៉ាទៀតហើយ Dans la mesure où le Fulro avait notamment pour objectif de créer un État qui soit un État Cham, en souvenir de Champa, si ce que vous avez dit, est-ce que les Khmer Rouges ne peuvent pas voir dans un tel projet quelque chose qui pouvait éventuellement constituer un danger pour le កម្ពុជាដែលមកកាត់ទេបៀនគឺសុំឬមួយក៏ថាតាមពួកគេគេយល់ថាពួកគេមានចំណាប់អារម្មណ៍ថាកងកម្លាំងបែបនេះអាចងើបឡើងប្រឆាំងជាមួយវៀតណាមជាជាងការប្រឆាំងជាមួយកម្ពុជាដែរទេ ប្រវត្តិរបស់ហ្វុលរ៉ូនេះគឺអត់មាន Trong đợt này, từ đây Campuchia thưa chìa ruột rồi bỏ chạm thì chúng bắt nè. Hay full roll này có miền ca quam tropi ruột thả bị bạc khả mai đấy. Miền ca quam tropi bị chìa chuột khả mai đấy. Cứ tức đáy tại mùi cốt full roll này cứ vay đợt đàm cho tây tạng từ đây rồi bỏ dương lạc quên cứ nó có trong bà. Nếu cứ chìa tức đáy tại mùi cốt អត់មានទឹកដៅអីក្រៅពីដណ្ដើមយកនគរចម្ប៉ានេះទេដូច្នេះវាអត់មានពាក់ព័ន្ធអីទៅរឿងខ្មែរក្រហមបង្កើតគោលនយោបាយសម្រាប់ចាមដោយសារចាមចង់បង្កើតរដ្ឋនៅក្នុងស្រុកខ្មែរនេះវាអត់មានពាក់ព័ន្ធអីរឿងហ្វុលរ៉ូតល់តសោះនិយាយទៅខ្មែរក្រហមគួរតែគ្រប់គ្រងចលនានេះដែរពីព្រោះខ្មែរក្រហមខាង ជឿនខ្លាំងចង់ប្រយុទ្ធជាមួយវៀតណាមដែរវាមិនត្រូវថាហ្វុលរ៉ូនឹងប្រឆាំងជាមួយបដិវត្តន៍ខ្លួនឯងទេត្រូវតែគ្រប់គ្រងចលនានេះអានេះបើនិយាយតាមហេតុផលដែលគួរតែគ្រប់គ្រងទៅវិញទេ Je vous remercie. Je voudrais maintenant qu'on aborde une avant-dernière question. C'est celle du traitement des religions dans la constitution du Kampuchea démocratique. Il y a eu des religions qui n'ont pas été considérées comme étant réactionnaires. ខ្ញុំចាំច្បាស់ណាស់ពួកខ្ញុំធ្លាប់បានអានរដ្ឋធម្មនុញ្ញនៃកម្ពុជាប្រជាធិបតេយ្យនៅក្នុងមិត្រាដែលលោកបានលើកឡើងនេះតាមខ្ញុំចាំបានថា ศาสนาชื่อก็บ้านมันชื่อก็บ้านปន្តែห้ามมันเอาชื่อศาสนาปฏิกิริยาខ្ញុំធ្លាប់ធ្វើការវិភាគហើយសំភាសមនុស្សថ្នាក់ដឹកនាំศาสนาទាំងศาสนาពុទ្ធទាំងศาสนาอิสลามសួរគាត់ថាតើศาสนาបែបណាគេហៅថាศาสนาปฏิกิริยา វាអត់មាននិយមន័យអីជាក់លាក់ថាស្អីទៅជាសាសនាបតិកិរិយាអញ្ចឹងនៅពេលដែលកម្ពុជាប្រជាធិបតេយ្យដាក់ពាក្យថាមិនឲ្យជឿលើសាសនាបតិកិរិយានេះអញ្ចឹង
ศาสนาណាក៏បតិកិរិយាដែរມັນមិនតែศาสนาอิสลามទេศาสนาពុទ្ធគេថាបតិកិរិយាដែរអញ្ចឹងលោកសង្ឃត្រូវតែសឹកទាំងអស់វត្តត្រូវតែបិទទ្វារកុំតិចវត្តចោលអាសាសនាដែលខ្លួនឯងជឿតាំងពីកំណើតឪពុកម្ដាយខ្លួនឯងជាអ្នកគោរពជឿជាក់លើศาสนาហ្នឹងដែរថាศาสนาខ្លួនឯងបតិកិរិយាដែរបានជាបិទศาสนาខ្លួនឯងហើយศาสนาอิสลาม ក៏ចាត់ចូលទៅក្នុងអបតិកិរិយាដែលគេនិយាយអញ្ចឹងដែរបានថាគេបិទសាសនាអ៊ីស្លាមដែរប៉ុន្តែជាក់ស្ដែងខ្ញុំជាអ្នកជឿជាក់លើសាសនាអ៊ីស្លាមមែនប៉ុន្តែខ្ញុំទទួលស្គាល់សាសនាណាក៏ដោយនៅលើពិភពលោកនេះគ្មានទេសាសនាបតិកិរិយាសាសនាណាល្អក៏ល្អសាសនាណាក៏ដឹកនាំណែនាំ មនុស្សគ្រប់រូបធ្វើអំពើល្អជៀសវាងអំពើអាក្រក់ការកាប់សម្លាប់សាសនាណាក៏នាំមនុស្សទៅធ្វើអំពើល្អប៉ុន្តែគ្រាន់តែខុសត្រង់ថាវិធីដែលនាំមនុស្សនោះគឺនាំតាមលក្ខណៈផ្សេងៗគ្នា Est-ce que vous vous souvenez si dans des documents du Kampuchea démocratique, on a parlé du droit des minorités? Si oui, quel droit reconnaissait-on aux minorités? ជំរាបលោកចាក្រមដោយត្រង់គឺខ្ញុំដូចជាអត់ទាន់ដែលបានជួបនៅឡើយទេ Est-ce que par contre vous avez rencontré ou est-ce que vous avez lu dans certains discours des références à la race Khmer? Et quand, si oui, à votre avis, que signifie cette race Khmer? Est-ce que cette race Khmer, elle englobe aussi des races de personnes de issues de minorités, ou est-ce que c'est vraiment la race Khmer en tant que race Khmer? ជនជាតិភាគតិចឬមួយក៏និយាយតែទៅលើប្រជាជនខ្មែរទេនិយាយទៅបើយើងនិយាយពីបច្ចុប្បន្នអត្តសញ្ញាណប័ណ្ណគេថាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ អត់មានបែងចែកថាអ្នកនឹងជាចាមអ្នកនឹងជាខ្មែរទេគឺចង់និយាយថានៅលើទឹកដីកម្ពុជានេះមិនមែនថាចាមទេសូម្បីតែជនជាតិអីផ្សេងក៏ដោយបើតកាន់អត្តសញ្ញាណប័ណ្ណມັນខុសពីចាមទេប្រហែលជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដូចគ្នា អត់មានឃើញថាបែងចែកអ្នកណាជាចាមអ្នកណាជាខ្មែរទេ បើទទួលស្គាល់ទទួលស្គាល់មេដឹកនាំរដ្ឋាភិបាលនីមួយៗតែងតែទទួលស្គាល់ថាប្រទេសខ្លួនឯងមានពូជសាសន៍នេះពូជសាសន៍នោះមានចាមមានចិនមានវៀតណាមមានចារាយមានរដែមានភ្នងប៉ុន្តែចង់និយាយថាឲ្យអត្តសញ្ញាណប័ណ្ណចាមនោះមានបែបនេះខ្មែរមានបែបនេះគឺអត់មានទេគឺតែមួយហើយឲ្យខ្ញុំ អំពីដើមកំណើតនៃខ្មែរដែលលោកចាក្រមបានសួរខ្ញុំដូចជាមិនបានយល់ស៊ីជម្រៅទេពីបញ្ហាសញ្ជាតិឬក៏ជនជាតិពូជចម្បងរបស់ខ្មែរ Bien, je vais passer Comme le temps passe très vite, je vais passer à une autre question. Monsieur l'expert, est-ce que vous savez si peu après la prise de Phnom Penh, il y a eu une réunion à Phnom Penh organisée par les grands dirigeants du PCK
គឺមានការប្រជុំមួយនៅក្នុងទីក្រុងភ្នំពេញដែលមានការចូលរួមពីមេដឹកនាំជាន់ខ្ពស់នៃបកកុម្មុយនីកម្ពុជាដើម្បីពិភាក្សាគោលនយោបាយតាក់ទងទៅនឹងសាសនាហើយជាពិសេសគឺគោលនយោបាយតាក់ទងទៅនឹងចាមតែលោកដឹងអំពីការប្រជុំនេះទេ ខ្ញុំ ដូច ជា ធ្លាប់ បាន អាន ប៉ុន្តែ មិន ចាំ ច្បាស់ ទេ អ្វី ដែល ខ្ញុំ ចាំ ច្បាស់ មាន ការ ប្រជុំ ពិភាក្សា អំពី ការ ជម្លៀស ប៉ុន្តែ បើ និយាយ ពី រឿង ចាម ខ្ញុំ ដូច ជា អត់ តាន បាន ឃើញ ឯកសារ ដែល ក្រោយ 17 មេសា 75 ភ្លាម ភ្លាម ដែល និយាយ ផែន ការ អ្វី ដែល ធ្វើ ពាក់ព័ន្ធ ទៅ លើ ជួត ជាតិ ចាម ខ្ញុំ ដូច ជា អត់ តាន បាន ប្រទះ ឃើញ ឯកសារ នោះ ទេ Bien, je vous remercie beaucoup, Monsieur l'expert, et je vais arrêter là mon interrogatoire. អញ្ញាប្រកាសផ្អាកកិច្ចដំណើរការសហនការតំណាត់ថ្ងៃនេះត្រឹមនេះសហនការលើកទៅបន្តធ្វើនៅថ្ងៃអង្គារទី 23 ខែកុម្ភៈឆ្នាំ 2016 ចាប់ដល់ពីម៉ោង 6:00 ព្រឹកហើយសហនការនៅថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2016អង្គជំនះនឹងធ្វើសហនការដាក់បង្ហាញឯកសារគន្លឹះពាក់ព័ន្ធនឹងអង្គហេតុការប្រព្រឹត្តទៅលើក្រុមមនុស្សដែលជាគោលដៅជាក់លាក់សូមភិក្ខីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះ ហើយឯសហនការស្ដាប់ប្រកិកម្មសហសៃអ្នកជំនាញអ៊ីស្លាមអ៊ីសាអូស្មានអង្គជំនះនឹងធ្វើសហនការនៅថ្ងៃពុធទី2និងអាចថឹងបន្តនៅថ្ងៃប្រហ័សទី3ខែមីនាឆ្នាំ2016សូមភិក្ខីអ្នកជំនាញអ៊ីស្លាអ៊ីសាអូស្មានលោកស្រីហ្សូលីបាដេសមន្ត្រីច្បាប់នៃកិច្ចការឯកទេសក្រមសិទ្ធិអន្តរជាតិជ្រាប ហើយអង្គជំនះក៏សូមជម្រាបជូនសាធារណជនផងដែរថាអង្គជំនះមិនធ្វើសហការទីនៅចុងសប្តាហ៍នេះនិងនៅសប្តាហ៍ក្រោយដោយទុកពេលវេលាសមស្របសម្រាប់ភាគីត្រៀមរៀបចំសារណានិងចូលរួមសហការលើបរិងសារទុកប្រឆាំងនឹងសារក្រមសូសូពីស្លាស់01ដែលរៀបចំឡើងដោយតុលាការកំពូលនៃអបតកនេះហើយអង្គជំនះក៏សូមអរគុណលោកអ៊ីសាអូស្មានដំណើរការសហការស្ដាប់ទៅខេកម្មរបស់លោកក្នុងឋានៈជាអ្នកជំនាញនៅមិនទាន់ចប់នៅឡើយទេ អញ្ញាប្រះក៏សូមអរគុណលោកអ៊ីសាអូស្មានដំណើរការសហការស្ដាប់ទៅខេកម្មរបស់លោកក្នុងឋានៈជាអ្នកជំនាញនៅមិនទាន់ចប់នៅឡើយទេអញ្ញាប្រះក៏អញ្ជើញលោកឲ្យមកបន្តផ្ដល់ទៅខេកម្មនៅថ្ងៃពុធទី2និងអាចថ្ងៃប្រហ័សទី3ខែមីនាឆ្នាំ2016ទៀតដែលនឹងចាប់ផ្ដើមពីម៉ោង 9 ព្រឹកហើយអញ្ញាប្រះក៏សូមអរគុណលោកស្រីស៊ូលីបាដេសមន្ត្រីច្បាប់នៃការិយាល័យសហការក្រមសិទ្ធិអន្តរជាតិអញ្ញាប្រះក៏អញ្ជើញលោក
ដែលនឹងចាប់ដើមពីម៉ោង 9 ព្រឹកប្រកបអនុរិយអំពីឃុំឃាំងនាំជនជាប់ចោតនឹងពីរូបត្រឡប់ទៅកាន់ទីឃុំឃាំងនៃអបតកពេញចោះនៅប្រកបអនុរងខ្លួនក៏ត្រឡប់ចូលរួមសកម្មភាពនៅថ្ងៃអង្គារទី 23 ខែកុម្ភៈឆ្នាំ 2019 ឲ្យបានមុនម៉ោង 9 ព្រឹកសម្រាប់ចោះ